លោកអែមរៀមបរិច្ចាគថវិកាចំនួន5000ដុល្លារជួយដល់សត្វមរីជារឿងមួយដែលគួរឲ្យកោតសរសើរបំផុតចំពោះបណ្ឌិតឆ្នៃម៉ូដលោកអែមរៀមបានបរិច្ចាគថវិកាផ្ទាល់ខ្លួនរាប់ពាន់ដុល្លារដល់អង្គការអេរាវតាដែលជាអង្គការមួយបង្កើតឡើងនៅក្នុងគោលបំណងដើម្បីជួយអភិរក្សដល់សត្វដំរីដែលរស់រានមានជីវិតនៅក្នុងប្រទេសកម្ពុជាថវិការាប់ពាន់ដុល្លារដែលបណ្ឌិតឆ្នៃម៉ូដរូបនេះបានយកទៅជួយដល់សត្វដំរីគឺបានមកពីការលក់គំនូរមួយផ្ទាំងនៅក្នុងតម្លៃ5000ដុល្លារសហរដ្ឋអាមេរិកកាលពីពេលថ្មីៗនេះក៏ប៉ុន្តែគួរឲ្យស្ដាយបំផុតដំរីមួយក្បាលត្រូវបានស្លាប់ដោយការខ្វះចំណីអាហារការថែទាំពីសំណាក់គ្រូពេទ្យសត្វដូច្នេះខ្លួនសង្ឃឹមថាថវិកាដែលបានយកទៅនឹងអាចជួយទៅដល់សត្វដំរីមួយចំនួនទៀតដែលកំពុងតែត្រូវការជំនួយពីសប្បុរសជនលោកអែមរៀមបាននិយាយថាជាអកុសលអូនអើយដំរីមួយក្បាលដែលមានឈ្មោះថាបកុកអាយុ35ឆ្នាំក្រោយពេលដែលដេកដួលក្រោកមិនរួចអស់រយៈពេលជាយូរមកវាបានស្លាប់បាត់ទៅហើយក៏ប៉ុន្តែយើងក៏មានសំណាងដែរដែលមានដំរីញីមួយក្បាលទៀតវាកំពុងតែរកឈ្មោលចំពោះគំនូរមួយផ្ទាំងរបស់បងលក់បានតម្លៃ5000ដុល្លារហ្នឹងគឺបងយកទៅជួយអេរ៉ាវីតាទាំងអស់ដើម្បីអភិរក្សសត្វដំរីនៅក្នុងប្រទេសកម្ពុជាយើងនៅពេលបច្ចុប្បន្ននេះដំរីសរុបជាង300ក្បាលដែលនៅក្នុងនោះដំរីស្រុកមានចំនួន72ក្បាលនិងដំរីព្រៃមាន250ក្បាលដើម្បីចូលរួមអភិរក្សនិងថែរក្សាការពារសត្វដំរីនោះអង្គការអេរ៉ាវីតាសូមអំពាវនាវដល់សប្បុរសជនទាំងក្នុងនិងក្រៅស្រុកជួយឧបត្ថម្ភជាថវិកាដើម្បីស្រោចស្រង់សត្វដំរីដែលកំពុងតែត្រូវការជំនួយនេះបើតាមលោកអែមរៀមបានបញ្ជាក់បាននេះជាទឹកចិត្តរបស់បសិល្បៈកររួមជាមួយនឹងអ្នកបកគូរូបដ៏ជំនាញគឺលោកអែមរៀមបានបរិច្ចាគថវិកាផ្ទាល់ខ្លួនរបស់លោកដែលបានពីការលក់ផ្ទាំងគំនូរមួយផ្ទាំងនោះគឺលោកបានបរិច្ចាគទាំងអស់តែម្ដងដើម្បីជួយថែរក្សាសត្វដំរីនៅក្នុងប្រទេសកម្ពុជាយើងដែលមានចំនួនត្រឹមតែ300ក្បាលជាងតែប៉ុណ្ណោះនៅក្នុងប្រទេសកម្ពុជាទាំងមូលដែលហេតុនេះហើយទើបធ្វើឲ្យលោកសម្រេចចិត្តបើយកលុយផ្ទាល់ខ្លួនយកទៅបើជួយទៅដល់សង្គមមួយនេះ